បានមកដល់ផ្ទះវិញស្លស្លស្លុកហូបនៅផ្ទះមានក្តីសុខសូចតំណាំសូចអីម៉ានថ្ងៃនេះមើលចិត្តកន្លះខែអត់នៅផ្ទះតំណាំតំណោចអីចង់ចិត្តរយអស់ហើយបានអរគុណមេឃដែលប្រអោភ្លៀងមកណាកូនកំមុំឯងបានកូនកំមុំមួយគ្រាន់អួតគេ កូនបានប្រុសមួយស្រីមួយនេះកុំឲ្យថាអត់បានស្រីសោះឲ្យបានប្រុសមួយស្រីមួយអញ្ចឹងហើយកូនខ្ញុំទូចមិចមិនចាហើយថ្ងៃនេះទៅផ្សារទៅឃើញគេមានលក់បបែលមួយចំហៀងនោះ2គីឡូប៉ុន្តែសុំចែកគេតែ1គីឡូទេព្រោះហូបអស់ហើយយកមកហ្នឹងក៏នឹកឃើញថាកបែលអញ្ចឹងស្លមកជូរគ្រឿងមួយស្លឹកម្កាក់បែបតំនងឆ្ងាញ់ក៏ដាក់ស្លម្ជូរគ្រឿងស្លឹកម្កាក់មានអីបងប្អូនឆ្ងាញ់របស់គេដែរតាប៉ុន្តែគាត់ថាស្លកបែនេះយើងស្លអត់មកងាស់យូរឬយើងស្លឆ្អឹងជំនីស្លអីទេអាហ្នឹងវាប្រភេទត្រីដែរអញ្ចឹងណាវាឆាប់ផុយឆាប់អីចាំមើលទិញបានលើក្រោយយកមកបំពងវាឲ្យស្រួយហើយយើងធ្វើអំបិលមហិចឲ្យឆ្ងាញ់ជ្រលក់មកកបែប៉ុន្តែគាត់ថាខ្ញុំធ្លាប់លើកមុនពពងម្ដងវាផ្ទុះអើយផ្ទុះមើលបងប្អូនអាចដឹងពីវិធីសាស្ត្រមិនកុំឲ្យបំពងអាកបែលទៅនឹងវាផ្ទុះពេកចឹងណាចាឥឡូវលើកនេះយើងស្លមជូរគ្រឿងសិនចាំទៅលើកក្រោយទៀតចាំទិញយកមកបំពងហើយកបែលនេះខ្ញុំទៅទិញនឹមខ្ញុំទៅផ្សារថ្មីហើយដើរទៅក៏កាត់ឃើញកបែលហ្នឹងខ្ញុំចាំថាកាលខ្ញុំនៅទូទូចបងប្អូនកបែលម៉ែគាត់ទិញមួយចំណិតមួយចំណិតទេធំធំណានេះគ្រាន់តែមួយចំណិតមួយចង្អៀកវានឹងគប់1គីឡូ2គីឡូឯដែរប៉ុន្តែកបែលនេះទួខ្ញុំថារៀងធំប៉ុន្តែមែនតើទៅទូទេ1 4គីឡូនោះខ្ញុំនេះមកចំហៀងហ្នឹងតាម1គីឡូជាងតិចតួចមកមិនបាន1គីឡូមួយខាំផងបើនឹងកាលពីខ្ញុំនៅរៀងទូទូចអីបានមានកបែធំធំញ៉ាំអានោះឆ្ងាញ់ហ៎ចាហើយនេះយើងឆាមងាស់ដាក់ស្ករប៊ីចេងបិលហើយនឹងខ្ញុំក៏ដាក់ស្លឹកម្កាក់ដើម្បីឲ្យស្លឹកម្កាក់ហ្នឹងវាពេលយើងមកងាស់យើងដាក់ទឹកទៅវាចេញជាតិជូរមកបានល្អអញ្ចឹងណាហើយក៏វាមកពុំបងប្អូនកបែសាច់ត្រីផុយផុយហើយឥឡូវហ្នឹងកបែហ្នឹងគេជាត់តាំងពីអាតូចតាច់ប៉ិនបាតដៃយើងនឹងពីរធ្នាប់ដៃយើងយើងយកមកលក់យកគ្នាមកលក់ណាអត់ទុកបានអាធំធំអញ្ចឹងណាហើយសឡមកជូរកបែខ្ញុំនេះខ្ញុំបងជាមួយនឹងតកួនឬក៏បងប្អូនមិនបាច់បងតកួនក៏បានតែខ្ញុំចង់ឲ្យមានបន្លែអីតិចតួចចឹងទៅហូបអីចឹងណាឲ្យវាកុំឲ្យសរសាច់សុតសោះចឹងទៅចាហើយមានអីស្លោឲ្យភ្លោះឲ្យបងម្ទេសមកបងប្អូនឆ្ងាញ់កប់អាហ្នឹងណាមកហូបពេលយើងទៅធ្វើនៅពេទ្យហើយធ្វើនៅផ្ទះរសជាតិខុសគ្នាបងប្អូននៅពេទ្យចង់ឆ្ងាញ់ប៉ុណ្ណាក៏ដោយក៏លេបទៅវាដូចអត់បាយហូបបានតិចតិចវាអត់ដូចយើងហូបនៅផ្ទះហូបបានច្រើនអរគុណបងប្អូនសម្រាប់តាមដានទស្សនាជំរាបលា bye bye.